ចាអញ្ចឹងយើងបានសម្រាកដោយលេងល្បែងពុតខ្លួនប្រាណអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនកូនប្រកាសជាបាត់ចុកខ្នងចុកចង្កេះបាត់រយរយស្រពន់ណាឥឡូវយើងមកសិក្សាបន្តតែមុននឹងសិក្សាបន្តមិញយើងរៀនដល់ណាមិញអ្នកគ្រូនាំកូនកូនទៅសិក្សាដល់ណាមិញកូនឆ្លើយប្រាប់អ្នកគ្រូមើលចាគឺការអានជៀងនៅក្នុងសិភៅជំនួយចាគឺអានជៀងនៅក្នុងតារាងទី1ឥឡូវនេះអ្នកគ្រូនឹងនាំកូនទៅវឹកហាត់អានបន្ថែមទៀតចាគឺការអានជៀងនៅក្នុងតារាងទី2កូនកូនមើលនៅក្នុងសិភៅរបស់កូនដែលកូនអានអំបញ្ញមិញនេះអញ្ចឹងកូននឹងឃើញចាគឺឃើញតារាងជៀងមួយទៀតនៅទំព័រដដែលនេះអញ្ចឹងការអានជៀងនៅតារាងទី2នោះគឺមិនខុសគ្នាទេគឺកូនកូនអានជាដៃគូដោយម្នាក់ជាអ្នកចង្អុលម្នាក់ទៀតជាអ្នកអានហើយយើងនឹងបដូរវេនគ្នាអានម្ដងម្នាក់ចាអញ្ចឹងកូនកូនដែលមិនមានសិភៅជំនួយទេកូនកូនមើលមកដាក់ខៀនអ្នកគ្រូក៏មានតារាងដែលដូចនៅក្នុងសិភៅជំនួយរបស់កូនដែរបង្ហាញកូននៅលើក្ដារខៀនហើយយើងនឹងចូលរួមអានទាំងអស់គ្នាចាកូនកូនឥឡូវយើងចង្អុលឲ្យចាំចាំតួអក្សរកូនមើលមកអ្នកគ្រូអានសិនកអ៊ីគីកអ៊ីគីចាកូនកូនត្រៀមខ្លួនអានជាងចាជាដៃគូដោយអ្នកគ្រូជាអ្នកចង្អុលយើងអានជាដៃគូចាចាប់ដើមអានម្ដងទៀតផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូកអ៊ីគីចាស់កូនបន្តម្ដងទៀតផ្ទៀងផ្ទាត់កអ៊ីគីកអ៊ីគីចាស់កូនបន្តអានម្ដងទៀតចាស់ផ្ទៀងផ្ទាត់កអ៊ីគីកអ៊ីគីចាស់កូនអានម្ដងទៀតចាស់ផ្ទៀងផ្ទាត់កអ៊ឺគឺកអ៊ឺគឺអរគុណកូនកូនដែលបានចូលរួមអានជៀងនៅក្នុងសិភៅជំនួយរបស់យើងឥឡូវនេះអ្នកគ្រូនិងកូនកូនទៅវឹកហាត់អានជៀងបន្ថែមទៀតគឺការអានជៀងដោយប្រៀបធៀបសូរចាកូនកូនមើលនៅក្នុងសិភៅជំនួយរបស់កូននៅក្នុងតារាងខាងក្រោមបង្អស់ចាអញ្ចឹងយើងនឹងឃើញការអានជៀងដោយប្រៀបធៀបសូរចាគឺនៅទំព័រដដែលនៅទំព័រដដែលគឺនៅខាងក្រោមបង្អស់ណាគឺកូនមើលឃើញតារាងខាងក្រោមនេះអញ្ចឹងគឺការអានគឺឃើញនេះតារាងរបស់កូនក៏មានពណ៌ដែរណាគឺកំណត់ថាជាជាអ្នកពូអនិងពូអអញ្ចឹងការអានគឺយើងប្រៀបធៀបសូររបស់វាអ្នកគ្រូក៏មានតារាងដូចនៅក្នុងសិភៅជំនួយដែរនឹងបង្ហាញកូននៅលើក្ដារខៀនចាគឺដូចគ្នាអញ្ចឹងយើងអាចអាននៅក្នុងសិភៅតែក៏បានយើងមើលមកក្ដារខៀនចាក៏បានដែរគឺដូចគ្នាចា៎ឥឡូវកូនកូនស្ដាប់អ្នកគ្រូអានទាំងអស់គ្នាយើងអានដោយមិនបាច់ផ្សំប្រកបកើគឺចា៎កើគឺអរគុណកូនឥឡូវកូនកូនចាប់ផ្ដើមអានទាំងអស់គ្នាម្ដងទៀតចា៎កើគឺចា៎កូនម្ដងទៀតទៀងផ្ទាត់ចើជឺចើជឺចាស់កូនអានម្ដងទៀតទៀងផ្ទាត់តើទឺតើទឺចាស់កូន
អានម្ដងទៀតចាផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូលើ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 ចាឥឡូវកូនកូនត្រៀមខ្លួនអានព្យាងពីកើរហូតដល់លើចាជាមួយអ្នកគ្រូរីរាល់ហើយឬនៅកូនចាចាប់ផ្ដើមកើគឺចើជឺតើតឺលើលឺចាអរគុណកូនកូនដែលបានចូលរួមអានព្យាងចានៅក្នុងតារាងខាងក្រោមនេះគឺការអានដោយប្រៀបធៀបសូចាយ៉ាងពេលដែលកូនត្រឡប់ទៅផ្ទះវិញកូនកូនវឹកហាត់អានបន្ថែមទៀតនៅផ្ទះជាមួយនឹងប៉ាម៉ាឬក៏បងប្អូនរបស់យើងដែលគាត់ចេះជាងយើងណាយ៉ាងយើងវឹកហាត់អានបន្ថែមដើម្បីឲ្យកូនកាន់តែស្ទាត់និងពូកែក្នុងការសិក្សារៀនសូត្របន្ទាប់ទៀតនេះអ្នកគ្រូនឹងមានអ្វីយកមកឲ្យកូនកូនរៀនជាមួយអ្នកគ្រូកូនកូនតែដៃម្ដងពីរដងហើយកូនចាំមើលទាំងអស់គ្នាណាចាគឺអ្នកគ្រូមានតារាងរូបភាពហើយនឹងពាក្យគឺការគូសភ្ជាប់ពាក្យទៅនឹងរូបភាពចាកូនក្រឡេកមើលក្តារខៀនហើយកូនមើលក្នុងសៀវភៅជំនួយរបស់កូនកូនឃើញអ្នកគ្រូបង្ហាញលើក្តារខៀនហើយកូនមើលក្នុងសៀវភៅជំនួយរបស់កូនតាចាកូនរកឃើញដូចអ្នកគ្រូនៅកូនរកឃើញរូបភាពដែលអ្នកគ្រូបង្ហាញនេះដែរអ្នកគ្រូបង្ហាញនឹងពាក្យទាំង3នេះកូនកូនរកឃើញនៅក្នុងសៀវភៅជំនួយនៅចារកឃើញហើយនេះនៅក្នុងសៀវភៅរបស់កូនហើយនឹងរូបភាពដែលអ្នកគ្រូបានបង្ហាញកូននេះគឺដូចគ្នាអញ្ចឹងគឺអ្នកគ្រូនឹងនាំកូនកូនទៅគូសភ្ជាប់ពាក្យហើយនឹងរូបភាពចាគូសភ្ជាប់នឹងគឺការគូសដោយប្រើចង្អុលដៃចង្អុលឲ្យចំពាក្យហើយនឹងគូសទៅនឹងរូបភាពចាឥឡូវកូនកូនត្រៀមមើលទាំងអស់គ្នារូបទី1នេះគឺក្មេងប្រុសដែលអ្នកគ្រូបង្ហាញអំបញ្ញមិញនេះមុននឹងបន្តិចនេះគឺគាត់ឈ្មោះមើចាហើយក្មេងប្រុសដែលចាយើងក៏បានស្គាល់គាត់ហើយមុននឹងបន្តិចនេះគឺគាត់ឈ្មោះអ្វីក៏នៅចាំអត់ចាគឺគាត់ឈ្មោះលឺហើយនេះគឺរូបដែលអ្នកគ្រូបានសួរកូនមុននឹងដែរអញ្ចឹងរូបទាំង3គឺកូនធ្លាប់បានឃើញហើយនេះគឺរូបអីគេកូនចាគឺគេចាអ្នកគ្រូបញ្ជាក់ម្ដងទៀតណារូបនេះគឺរូបមើចារូបទី3ទី1នេះគឺរូបមើរូបទី2នេះលើរូបទី3នេះគឺគេហើយអ្នកគ្រូក៏មានពាក្យចំនួន3ដែរចាអញ្ចឹងកូនកូនមើមកអ្នកគ្រូការគូសភ្ជាប់ពីពាក្យទៅនឹងរូបភាពនេះគឺយើងគូសដោយប្រើចង្អុលដៃចង្អុលឲ្យចំពាក្យឥឡូវកូនកូនមើមកអ្នកគ្រូគូសចាអញ្ចឹងអ្នកគ្រូចង្អុលឲ្យចំពាក្យទី1នេះគឺពាក្យលើចាអញ្ចឹងលើអ្នកគ្រូគូសភ្ជាប់ទៅនឹងរូបលើចានេះគឺជារូបលើម្ដងទៀតណានេះគឺពាក្យលើអ្នកគ្រូគូសភ្ជាប់ទៅនឹងរូបលើអរគុណកូនអ្នកគ្រូសង្ឃឹមថាកូនកូនប្រកាសជាយល់ច្បាស់អំពីការគូសភ្ជាប់ពីពាក្យទៅនឹងរូបភាពឥឡូវកូនកូនត្រៀមខ្លួនគូសទាំងអស់គ្នាដែលយកចង្អុលដែរចង្អុលឲ្យចំពាក្យចាពាក្យទី2នេះហើយកូនកូនត្រៀមខ្លួនគូសចាចាប់ផ្ដើមទាំងអស់គ្នាចាប់ផ្ដើមចារួចរាល់ហើយឬនៅកូនអរគុណបានរួចរាល់ហើយកូនកូនត្រៀមខ្លួនផ្ទៀងផ្ទាត់ជាមួយលោកគ្រូតើការគូសរបស់កូននេះត្រឹមត្រូវដែរឬទេចាអញ្ចឹងពាក្យទី2នេះគឺយើងអានថាគីចាគីគឺអ្នកគ្រូគូសទៅនឹងរូបគីត្រឹមត្រូវទេកូនចាត្រឹមត្រូវឆ្លាតមែនតើកូនកូនរបស់អ្នកគ្រូចាអញ្ចឹងយើងនៅសល់ពាក្យចំនួន1ទៀតហើយនឹងរូបភាពយើងត្រឹមខ្លួនគូសទាំងអស់គ្នាដាក់ដៃចង្អុលឲ្យចំពាក្យទី3ចាចាប់ផ្ដើមគូសភ្ជាប់ពីពាក្យទៅនឹងរូបភាពដែលកូនយល់ថាត្រឹមត្រូវរួចរាល់ហើយឬនៅកូនចាអរគុណបាទកូនរួចរាល់ហើយកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូណាអញ្ចឹងពាក្យទី3នេះគឺយើងអានថាមើចាមើយើងគូសភ្ជាប់ទៅនឹងរូបមើ
ត្រឹមត្រូវទេកូនចាត្រឹមត្រូវទៀតអបអសតើកូនកូនឯពូកែពូកាណាឆ្លាតឆ្លាតមែនតើឥឡូវកូនកូនត្រៀមខ្លួនអានពាក្យទាំង3នេះឡើងវិញជាមួយអ្នកគ្រូចាត្រៀមចាប់ផ្ដើមអានចាប់ផ្ដើមលឺគីមើចាអរគុណកូនដែលបានចូលរួមគប់ជួបពីពាក្យទៅនឹងរូបភាពហើយក៏បានចេះអានពាក្យទាំង3បានច្បាស់លាស់ឥឡូវនេះអ្នកគ្រូនឹងមានអ្វីមកឲ្យកូនកូនសិក្សាបន្តកូនកូនមើលមកក្តារខៀនហើយនឹងឃើញចាអ្វីដែលអ្នកគ្រូនឹងបង្ហាញកូនបន្តិចទៀតនេះចាកូនបានមកក្តារខៀនទាំងអស់គ្នាចាមកដល់ហើយតែនតែនតែនចានេះគឺជារូបភាពឥឡូវអ្នកគ្រូបង្ហាញកូននៅលើក្តារខៀនហើយកូនមានសិភៅជំនួយកូនមើលរូបនៅក្នុងសិភៅជំនួយរបស់កូនចារូបនៅក្នុងសិភៅជំនួយគឺនៅទំព័រដដាណាទំព័រទី93នេះអញ្ចឹងរូបភាពដែលអ្នកគ្រូបានបង្ហាញកូននៅលើក្តារខៀននេះហើយនឹងរូបភាពដែលមាននៅក្នុងសិភៅជំនួយរបស់កូននេះគឺដូចគ្នាចាដូចទាំងរូបភាពដូចទាំងអត្ថបទចាហើយកូនកូនដែលមិនមានសិភៅទេកូនក្រឡេកមើលក្តារខៀនហើយយើងពិនិត្យមើលរូបភាពដែលអ្នកគ្រូបានបង្ហាញកូនឆ្លើយឲ្យអស់ណាកូនឃើញរូបអ្វីខ្លះកូនឆ្លើយប្រាប់អ្នកគ្រូចាកូនឃើញរូបអ្វីខ្លះដែរកូនចាឃើញរូបមនុស្សម្នាក់កូនចាគឺមនុស្សពីរនាក់កូនមើលមនុស្សទាំងពីរហ្នឹងយ៉ាងម៉េចដែរវ័យរបស់គាត់ចាគឺមនុស្សចាស់មួយមនុស្សក្មេងមួយអញ្ចឹងមនុស្សចាស់មនុស្សប្រុសយើងហៅថាអ្វីកូនចាហៅថាតាកូនឃើញអីទៀតក្រៅពីហ្នឹងកូនមើលអស់មើលចាគឺឃើញក្មេងប្រុសនោះគាត់ប្រហែលជាគាត់កំពុងធ្វើអីកូនមើលចាគាត់មានជីគាត់កំពុងតែដាំកូននោះឃើញអីទេកូនចាគឺផ្ទះហើយនេះគឺអីគេកូនឃើញកូនស្គាល់អត់យើងរៀនមេរៀនកាលពីថ្ងៃមុនណោះចានេះគឺជាការផាឥឡូវកូនបានឃើញរូបភាពអស់ហើយអ្នកគ្រូក៏បង្ហាញចំណងជើងតែម្ដងតើចៅដែលកំពុងតែអង្គុយនឹងគាត់មានឈ្មោះអ្វីកូនកូនត្រៀមស្ដាប់ចំណងជើងហើយកូននឹងដឹងថាគាត់ឈ្មោះអ្វីណាចាចៅលឺកូនស្ដាប់ម្ដងទៀតចៅលឺចាអញ្ចឹងកូនដឹងនៅកុមារតូចដែរអ្នកគ្រូចង្អុលនេះគាត់ឈ្មោះអ្វីមិញកូនចាគឺគាត់ឈ្មោះចៅលឺអញ្ចឹងតាមរយៈរូបភាពដែលកូនបានឃើញហើយក៏កូនបានស្គាល់ឈ្មោះថាគាត់ឈ្មោះចៅលឺដែរអញ្ចឹងយើងចូលរួមទស្សទាយអត្ថបទរបស់យើងទាំងអស់គ្នាចាកូនចាប់ផ្ដើមទស្សទាយអ្នកគ្រូទុកពេលឲ្យកូនទស្សទាយចាចាប់ផ្ដើមអរគុណតាកូនទស្សទាយអត្ថបទរបស់យើងរួចរាល់ហើយឬនៅកូនចាកូនទូទាយរួចហើយកូនកំភ្លេចណាចម្លើយដល់កូនទូទាយកូនត្រៀមផ្ទៀងផ្ទាត់នៅពេលដែលយើងត្រូវអានអត្ថបទរួចហ៎តើវានឹងត្រឹមត្រូវដោយអ្វីដែលកូនបានទូទាយដែរឬទេដើម្បីកុំឲ្យកូនកូនតឹងតឹងក្នុងចាំយូរអ្នកគ្រូនឹងបង្ហាញអត្ថបទតែម្ដងហើយកូនកូនចាំមើលតើអ្វីដែលកូនបានទូទាយវាត្រឹមត្រូវជាមួយនឹងអត្ថបទរបស់យើងដែរឬទេចានេះគឺជាអត្ថបទដែលមាននៅក្នុងសិភៅជំនួយរបស់កូនកូនគឺដូចគ្នាអញ្ចឹងកូនកូនយកចង្អុលដៃចង្អុលឲ្យចំចំណងជើងរបស់យើងហើយកូនចាំអោសតាមអ្នកគ្រូអានពេលដែលអ្នកគ្រូអានចប់ចាហើយយើងនឹងត្រៀមខ្លួនអានជាមួយអ្នកគ្រូអញ្ចឹងដើម្បីឲ្យចេះអានតើតែកូនកូនស្ដាប់អ្នកគ្រូអានហើយកូនអោសដៃអានតាមគឺអង្ការអានស្ងាត់ចាគឺអាននៅក្នុងចិត្តអត់ឮសំឡេងចេញមកក្រៅទេកុំឲ្យរំខានណាពេលដែលអ្នកគ្រូអានទៅកូនអានដែរគឺយើងអត់ស្ដាប់បានទេឥឡូវកូនកូនដាក់ចង្អុលដៃដោយអ្នកគ្រូចាចាប់ផ្ដើមចៅលឺតាគឺជាជីតាចៅលឺលេកាផាចុះដីចៅលឺដាំដំណាំតាគឺថាចៅលឺដាំជីតាគឺសសារចៅលឺចាអរគុណកូនឥឡូវកូនចង្អុលឲ្យចំចំណងជើងរបស់យើងម្ដងទៀត
ហើយក៏កូនត្រៀមខ្លួនអានចាអានស្ងាត់សិនណាកូនស្ដាប់អ្នកគ្រូចាប់ដើមចៅលឺតាគឺជាជីតាចៅលឺចៅលឺលេកាផាចុះដីចៅលឺដាំដំណាំតាគឺថាចៅលឺដាំជីតាគឺសសើរចៅលឺចាអរគុណកូនកូនដែលបានចាយកចិត្តទុកដាក់ក្នុងការស្ដាប់អ្នកគ្រូអានហើយលើកូនកូនត្រៀមខ្លួនអានជាមួយអ្នកគ្រូដោយយកចង្អុលដៃចង្អុលឲ្យចំចំណងជើងរួចរាល់ហើយឬនៅកូនចាបើរួចរាល់ហើយយើងអានឲ្យបានព្រមគ្នាជាមួយអ្នកគ្រូចាប់ផ្ដើមអានចៅលឺតាគឺជាជីតាចៅលឺចៅលឺលីកាផាចុះដីចៅលឺដាំដំណាំតាគឺថាចៅលឺដាំជីតាគឺសសើរចៅលឺអរគុណកូនកូនដែលបានចូលរួមអានអត្ថបទជាមួយអ្នកគ្រូឥឡូវនេះដល់វេនដែលកូនបញ្ចេញសមត្ថភាពឲ្យអ្នកគ្រូមើលវិញម្ដងហើយយើងនឹងវឹកហាត់អានចាជាដៃគូដល់ម្នាក់ជាអ្នកអានម្នាក់ជាតិជាអ្នកចង្អុលហើយយើងនឹងបដូរវិញគ្នាអានម្ដងម្ដងម្នាក់ការប្រាប់ប្រាស់សិភើគឺក្នុងដៃគូរបស់កូនពីរនាក់គឺប្រាស់ប្រាស់សិភើមួយយើងកូនអាចផ្កាប់សិភើកូនមួយហើយផ្ងារមួយយកចង្អុលដៃចង្អុលលើដូចអ្នកគ្រូបង្ហាញអរគុណចាប់ផ្ដើមអានទាំងអស់គ្នាចាប់ផ្ដើមចាបន្តចាបន្តទៀតកូនចាចុងក្រោយអរគុណកូនឥឡូវដើម្បីឲ្យកូនកូនអានកាន់តែស្ទាត់អ្នកគ្រូនាំកូនកូនទៅវឹកហាត់អានម្ដងទៀតណាកូនចង្អុលដូចអ្នកគ្រូតើបានទេកូនចាចាប់ផ្ដើមអានចាចាបន្តទៀតកូនចាចុងក្រោយចាអរគុណកូនកូនឆ្លាតឆ្លាតមែនតើណាអញ្ចឹងកូនកូនបានអានអត្ថបទចប់ហើយអ្នកគ្រូសង្ឃឹមថាកូនកូនប្រកបជាចេះអានស្ទាត់គ្រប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 ់គ្នាដើម្បីឲ្យកាន់តែស្ទាត់កូនវឹកហាត់អានបន្ថែមទៀតនៅផ្ទះជាមួយនឹងប៉ាម៉ាឬក៏បងប្អូនរបស់យើងអញ្ចឹងមុននឹងទៅអានអត្ថបទអ្នកគ្រូឲ្យកូនធ្វើអ្វីខ្លះមិញកូននៅចាំអត់ចាមុននឹងទៅអានអត្ថបទអ្នកគ្រូបានឲ្យកូនកូនមើលរូបភាពចាអ្នកគ្រូឲ្យកូនកូនមើលរូបភាពហើយអ្នកគ្រូឲ្យកូនកូនធ្វើអ្វីទីកូនចាឲ្យកូនទស្សទាយអត្ថបទរបស់យើងទស្សទាយសាច់រឿងរបស់យើងមុនពេលអានចាតើកូននៅចាំចម្លើយដែលកូនបានទស្សទាយដែរឬទេកូនកូនទស្សទាយថាមិនខ្លះមែនហ៎ចាកូនទស្សទាយថាកុមារហ្នឹងគាត់ដាំជីហើយគាត់មានកផាទៀតចាអញ្ចឹងក្រោយពេលយើងអានអត្ថបទចប់វាត្រឹមត្រូវនឹងអ្វីដែលកូនបានទស្សទាយដែរឬទេមែនចាត្រឹមត្រូវបាទត្រឹមត្រូវកូនលើកដៃឡើងលើអបអរសាទរម្ដងទីកូនលើកដៃឡើងលើអបអរសាទរអរគុណកូនកូនដែលបានចាទូទាយអត្ថបទយើងបានត្រឹមត្រូវឥឡូវនេះអ្នកគ្រូក៏មានសំណួរបន្ថែមទៀតសម្រាប់សួរកូនកូនអ្នកគ្រូសង្ឃឹមថាកូនកូនប្រកាសជាចេះឆ្លើយនឹងសំណួររបស់អ្នកគ្រូចាសំណួរទី1តើតាគាជាជីតារបស់នរណាចាកូនស្ដាប់ម្ដងទៀតតើតាគាជាជីតារបស់នរណាចាតើគាត់ជាជីតារបស់នរណាមិញកូនចាតាគាគឺជាជីតារបស់ចៅលឺកូនត្រៀមខ្លួនឆ្លើយសំណួរបន្តតើលឺលីអ្វីចុះដីតើលឺលីអ្វីចុះដីគាត់លីអ្វីចុះដីមិញកូនចាគឺគាត់លីកាផាចាគឺលីកាផាចោះដីកូនកូនត្រៀមខ្លួនឆ្លើយសំណួរបន្តតើកូនធ្លាប់ឃើញកាផាដែរឬទេតើកូនធ្លាប់ឃើញកាផាដែរឬទេចាកូនស្ដាប់សំណួររបស់អ្នកគ្រូម្ដងទៀតតើកូនធ្លាប់ឃើញកាផាដែរឬទេកូនធ្លាប់ឃើញកាផាឯងកូនចានេះគឺជាកាផា
ចាមានកូនផ្លាក់កូនខ្លះធ្លាប់ឃើញកូនខ្លះអត់ធ្លាប់ឃើញចាអញ្ចឹងកផាននេះគឺភាគច្រើនគឺជនជាតិចាជនជាតិភាគតាច់ណាគឺគាត់មានកផានេះសម្រាប់បេះថ្នាំចាបេះថ្នាំបេះតែណាកូនកូនត្រៀមខ្លួនឆ្លើយសំណួរចុងក្រោយតោះកូនគិតថាកផាគេធ្វើមកពីអ្វីចាកូនគិតបន្តិចមើលតើកផានេះដែលអ្នកគ្រូចង្អុលឲ្យកូនមើលនេះគឺគេធ្វើមកពីអ្វីដែរកូនចាគឺគេធ្វើមកពីផ្ដៅឬក៏រពាក់ណាអរគុណកូនកូនដែលបានចូលរួមឆ្លើយនឹងសំណួររបស់អ្នកគ្រូចាអញ្ចឹងកូនកូនត្រូវវឹកហាត់អានបន្ថែមដែលអ្នកគ្រូបានណែនាំកូនចាម្ដងហើយឥឡូវកូនតាក់ដៃម្ដងពីរដល់ពេលដែលយើងត្រូវធ្វើកិច្ចការផ្ទះហើយណាឥឡូវកូនកូនត្រៀមសៀវភៅកិច្ចការផ្ទះខ្មៅដៃបន្ទាត់ចូលលោបដើម្បីយកកិច្ចការទៅធ្វើទាំងអស់គ្នាចាអ្នកគ្រូទឹកពេលឲ្យកូនលើកសម្ភារៈដែលអ្នកគ្រូបានរៀបរាប់អំបញ្ញមិញនេះយកមកដាក់លើតុទាំងអស់គ្នាចាកូនលើកសម្ភារៈដែលអ្នកគ្រូបានរៀបរាប់នេះយកមកដាក់លើតុហើយកូនត្រៀមធ្វើកិច្ចការផ្ទះតាថ្ងៃនេះអ្នកគ្រូនឹងមានកិច្ចការផ្ទះអ្វីខ្លះឲ្យកូនកូនឲ្យកូនធ្វើចានេះគឺជាកិច្ចការផ្ទះមកដល់ហើយចាកិច្ចការផ្ទះហ្នឹងគឺអ្នកគ្រូឲ្យកូនកូនចាជ្រើសរើសឥឡូវកូនលើកសិភៅឲ្យដាក់លើតុសិនមកអ្នកគ្រូណែនាំកូនបន្ថែមចាកូនលើកសិភៅកិច្ចការផ្ទះរបស់កូនបានមកកូនចាអញ្ចឹងអ្នកគ្រូណែនាំកូនបន្ថែមការធ្វើកិច្ចការផ្ទះនេះគឺអ្នកគ្រូឲ្យកូនកូនគូសវងលើពាក្យដែលមានជញ្ជនាចាកជតលជញ្ជនាពួកអទាំង4នេះផ្សំនឹងស្រៈអីអឺចាដែលមានសូរជាមួយពួកអគឺអ៊ីអឺចាអ្នកគ្រូណែនាំកូនម្ដងទៀតគឺអ្នកគ្រូឲ្យកូនកូនជ្រើសរើសពាក្យដែលអ្នកគ្រូសរសេរនេះគឺមានចំនួន10ពាក្យដែលមានផ្សំជាមួយនឹងជញ្ជនាពួកអកជតលចាហើយផ្សំជាមួយនឹងស្រៈអីអឺចាឥឡូវកូនកូនចម្លងពាក្យចំនួន10នេះហើយយើងត្រៀមគូសនៅផ្ទះណាអញ្ចឹងកូនសរសេរពាក្យចំនួន10ដែលអ្នកគ្រូបានបង្ហាញកូននេះដាក់ក្នុងសៀវភៅមេរៀនរបស់សៀវភៅកិច្ចការផ្ទះរបស់កូនណាគឺសៀវភៅកិច្ចការផ្ទះហើយកូនត្រៀមខ្លួនពេលដែលកូនទៅផ្ទះវិញកូនគូសឲ្យអ្នកគ្រូណាគឺគូសវងលើពាក្យឥឡូវកូនមើលមកអ្នកគ្រូគូសបង្ហាញកូនសិនចាអញ្ចឹងយើងឃើញហើយជញ្ជនាពួកអនេះគឺមានចំនួន4តួដែលអ្នកគ្រូសរសេរបង្ហាញកូននេះគឺកជតលដែលផ្សំជាមួយនឹងស្រៈអីនិងអនេះដែលមានសូទៅតាមពួកអនោះគឺនៅសូអគឺអ៊ីអ៊ឺឥឡូវអ្នកគ្រូរកឃើញហើយនេះគឺពាក្យទីចាអញ្ចឹងកូនក៏លើកមើលឃើញមានជញ្ជនាតើយកូនចាមានហើយមានជញ្ជនាតើហើយគឺមានស្រៈអ្វីទៀតកូនចាគឺស្រអីដែលយើងកំពុងតារៀននេះគឺស្រអីនិងអឺដែលមានសូថ្មីនោះគឺសូអ៊ីអ៊ីអ៊ឺនេះណាចាអញ្ចឹងកូនគោះដូចអ្នកគ្រូចាលើពាក្យដែលមានជញ្ជនាពួកអោផ្សំជាមួយនឹងស្រអីនិងស្រអឺចាឥឡូវត្រៀមខ្លួនចំឡងកិច្ចការផ្ទះទាំងអស់គ្នាអ្នកគ្រូទុកពេលឲ្យកូនចាកូនសរសេរបានត្រឹមត្រូវហើយកូនទៅផ្ទះវិញចាំកូនគោកូនសរសេរតាមអ្នកគ្រូតែ10ពាក្យខាងលើនេះកូនមិនបាច់សរសេរទេណាចាកូនសរសេរមួយមួយឲ្យត្រឹមត្រូវដូចអ្នកគ្រូសង្ឃឹមថាកូនប្រកាសជាចេះសរសេរស្ទាត់ហើយលឿនណាគឺយើងបានរៀនច្រើនហើយអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនប្រកាសជាចេះសរសេរបានរហ័សរហួនហើយនឹងត្រឹមត្រូវចាមានកូនណារួចរាល់ហើយឬនៅចាអញ្ចឹងមិត្តភ័ក្តិយើងខ្លះរួចរាល់ហើយកូនដែលមិនទាន់រួចកូនចាកូនសរសេរឲ្យបានលឿនដោយមិត្តភ័ក្តិយើងដើម្បីឲ្យកូនកាន់តែពូកែក្នុងការសរសេរហើយនឹងស្ទាត់ណាស្ទាត់ហើយត្រឹមត្រូវទៀតកូនមើលមកអ្នកគ្រូហើយកូនសរសេរឲ្យដូចអ្នកគ្រូបង្ហាញកូននៅលើក្តារខៀន
ចារួចរាល់ហើយឬនៅកូនចាកូនសរសេរ10ពាក្យដែលអ្នកគ្រូបានបង្ហាញនេះចារួចរាល់ហើយឬនៅកូនណាដែលនៅក្រោយគេកូនស្រោតិចណាកុំឲ្យមិត្តភ័ក្តិយើងចាំយូរចាអរគុណកូនបើកូនរួចរាល់ហើយអ្នកគ្រូចាមេរៀនរបស់យើងថ្ងៃនេះក៏បានដល់ទីបញ្ចប់ដែរអ្នកគ្រូក៏សូមអរគុណដល់កូនកូនដែលបានយកចិត្តទុកដាក់ក្នុងការសិក្សាជាមួយអ្នកគ្រូញ៉ាំពេលដែលរៀនជាមួយអ្នកគ្រូហើយកូនកូនកំភ្លេចណាត្រូវឧស្សាហ៍លាងសម្អាតដៃកូនឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូជែលឬកុលអាកុលដើម្បីកូនកូនជៀសផុតពីជំងឺផ្សេងៗជាពិសេសជំងឺប្រភេទថ្មីគឺជំងឺ COVID-19 កូនអាចមើលការបង្រៀនរបស់អ្នកគ្រូចាឡើងវិញនៅក្នុងចានៅលើកញ្ចក់ទូរទស្សន៍ទៅទៅកោពេចានៅលើកញ្ចក់ទូរទស្សន៍ដែលជួ DTV ហើយនៅទូរទស្សន៍ខ្សែកា25រាជធានីក្រុងចារាជធានីខេត្តក្រុងហើយយើងនឹងជួបគ្នានៅពេលវេលានឹងម៉ោងដដែលចាសូមអរគុណសូមជម្រាបលា